ខ្ញុំបឋមខ្ញុំកណៈសូមនមស្ការក្រៅថ្វាយបង្គំចំពោះព្រះគុណម្ចាស់ប្រទេសរានធិរៈគ្រប់ប្រអងដោយសេចក្តីគ្រប់ច័តថ្លាសូមចម្រើនពលលោកលោកស្រីនិងនាងកញ្ញាញាតិញោមពុតបរិស័ទទាំងអស់ដោយសេចក្តីរាប់អានមកភាពសូមធ្វើវីដេអូឃ្លីបនេះដើម្បីជាការផ្សាយសាទៅកាន់ញាតិញោមពុតបរិស័ទទាំងអស់ដែលរស់នៅក្នុងតំបន់នៃរតញូសាវ៉ែ ទីកោនស៊ីតនេះយើងទាំងមូលដោយសេចក្តីរ៉ាប់អានតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយនិងសេចក្តីជូនដំណឹងរបស់ក្រសួងបរិលិះដោយស្ថានភាពនៃចជំងឺ Covid-19 បានកំពុងតែធ្វើការរៀបដារនៅលើបឿនយ៉ាងលឿននៅការចម្លងរោគនេះដូច្នេះសុខាភិបាលសូមអំពាវនាវដល់ ពីព្រះរដ្ឋយើងទាំងអស់មេតាមានការសង្ស័យមិនចូលស្រួលខ្លួនយ៉ាងណាមេតាទៅធ្វើតេស្តធ្វើតេស្តឲ្យបានតាន់ពេលវេលាហើយមួយទៀតតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យនឹងរដ្ឋាភិបាលនៃរដ្ឋយូសាវ៉ែវយ៉ាងនេះបានធ្វើសេចក្តីជូនដំណឹងឲ្យញោមទាំងអស់គ្នាអនុវត្តនៅក្នុងពិធីនកា បុព្វចំណុចទី1គឺ stay home គឺការនៅក្នុងផ្ទះការស្នាក់នៅក្នុងផ្ទះគឺជារឿងសំខាន់ក្នុងស្ថានភាពបែបនេះញាតិញោមទាំងអស់គ្នាមេត្តានៅក្នុងផ្ទះឲ្យបានល្អប្រសើរពីព្រោះស្ថានភាពបែបនេះញាតិញោមមិនគួរធ្វើដំណើរចេញទៅក្រៅនោះឡើយហើយនិងទី2 stay safe state safe ហ្នឹងបានន័យថាសុវត្ថិភាពការរស់នៅក្នុងផ្ទះគឺជាសុវត្ថិភាពដ៏ល្អពីព្រោះថាបើញាតិញោមធ្វើដំណើរជិះទៅក្រៅគឺញាតិញោមមិនមានសុវត្ថិភាពឡើយក្នុងស្ថានភាពបែបនេះញាតិញោមទាំងអស់គ្នាគួរតែនៅក្នុងផ្ទះឲ្យបានល្អឲ្យបានប្រសើរហ្នឹងហើយនឹងទី3អឺ state strong បានន័យថាញាតិញោមទាំងអស់គ្នាដែលនៅក្នុងផ្ទះគឺជាការល្អប្រសើរខាងក្រៃលែងយ៉ាងក្រៃលែងបំផុត Stay strong ហ្នឹងបានន័យថាញាតិញោមត្រូវតែអនុវត្តឲ្យបានមុឹងម៉ាត់ឲ្យបានប្រកបពជាឲ្យបានអឺល្អប្រសើរឲ្យបានរឹងមាំជាពិសេសគឺការអត់ທំត់អឺសេចក្តីសន្តោសការ ម៉ត់មកនៅក្នុងក្នុងផ្ទះនឹងឲ្យបានល្អប្រសើរគឺជាការរស់នៅដ៏ប្រសើរគឺជាការនៅដ៏ប្រសើរហើយនឹងទី4គឺ do it for me បានន័យថាធ្វើឲ្យវ័យគឺសម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងសម្រាប់សង្គមជាតិយើងហើយនឹងសមភាពសង្គមសហគមន៍យើងទាំងមូលរមែងបាននៅសិទ្ធិសពដូច្នេះ អាពាបសុអំពីលវនីយដល់ញោមទាំងអស់គ្នាមេត្តានៅផ្ទះដោយសវត្ថិភាពដោយរឹងមាំហើយដោយធ្វើសម្រាប់ខ្លួនយើងនិងសម្រាប់សង្គមជាតិពុទ្ធតីកានៃប្រសមាសំពុតបងតรงសំដាយថាការមិនមាននូវរោគឈ្មោះថាការបាននូវលៀបដល់បសារទាំងសូមអរគុណច្រើនសូមថ្វាយបង្គំលីសូមចំណរពលី